្មែនមីនីកំពុងតែផ្ដាសស្វាវិញហើយថ្នាក់ទីមតីហើយតើណាមិនរួយស្វាវសំគួយសាស្រីស្វាវអីធូអីនេះធូទៅវ៉ាបាសអីក៏ខ្លាំងមីនីធូធៀមរ៉ាទៅដឹងទេនេះកំពុងសាស្រីស្វាវធូធូទីដល់អីមើលថាធូនឹងក៏ដូចមិនយល់ដែរអត់ធំធំទីដែរអត់ខ្ញុំមួយយល់ឡើយក្រៃប្រាសាយអីគ្រុបគ្រុបអើធ្វើអីប្រាសាយលេងទឹកភ្លៀងខ្ញុំធ្វើមកឡានទីណាមិនអាចប្រាសាយចាមីថ្នាំលេបហើយទៅលេងក៏គ្រូដាក់កិច្ចការអើយទៅលេងក៏មិនដាក់ហើយផងគ្រូមិនដាក់កិច្ចការអើយសោះណាអូនចេះសេទៀសោះធូនេះចាំមិនមិនសេអសោះទាំងអស់សោះមើលចេះសោះចូលចាផងអត់ចេះសេអសោះចូលទៅចូលក្រឹងទៅកាច់ឡើងលើក៏បានហ្នឹងឯងដាក់សក់ដូចធូកាច់ឡើងលើចេះហ្នឹងចេះសក់សក់ចូលចេះកាច់ឡើងលើចេះកាច់ឡើងលើចេះថោថោចេះកាច់ដែរថោធូថោធូកាន់ឈឺចេះកាច់ដែរចេះសេទៅធូចេះសេទៅធូយោដាក់មុខផ្លប់ផ្លិតឡាប់ផ្លិតបានមើលសភោអីទេនោះគេនិយាយជាមួយសុអ៊ីមីនេះហើយយ៉ាតើយទៅលាប់ចាស់ហើយរត់ហើយទៅលាប់អត់មានកែប្រែដាក់តិចទេទៅលាប់នោះអ៊ីមីរត់អីយ៉ោះដែរមើលមើលអត់រត់ទេណោះអូនបានធ្វើច្រឹកដូចស៊ូហ្វាធ្វើច្រឹកអាដល់ពេលគេនៅក្រៅរត់ទៅត្រេននៅក្នុងហ៎ពេលគេទៅទៅក្នុងរត់មករៀននៅក្រៅហ៎កលតផលទៅកនេះទេហាក់ជុះជុះជុះអូនរៀនបាក់ខ្លាចឯណោះបើចេះហើយណោះអសធូមិនមានជួរដេកត្រង់ភ្លឹងស្មមឡាសៀសអមិនជាជួរត្រង់ភ្លឹងស្មមឡាអូនចេះទេអូនចេះហ៎ដាក់ឡើងជួរត្រង់ភ្លឹងណា